ឈឺចិត្តឬមួយក៏គួរនិយាយថាស្ដាយទេបងប្អូនហើយកន្លងមកខ្ញុំបានបោះអីវ៉ាន់ឲ្យភ្នាក់ងារដឹកជូនហើយសម្រាប់អីវ៉ាន់ដែលខ្ញុំបានបោះឲ្យពួកគាត់ដឹកជូននឹងគឺមិនដឹងថាគួរនិយាយថាមិនទៅផ្សំទេលោកព្រះអើយហើយវាជាចម្ងល់ឆ្ងល់ក្នុងចិត្តរបស់ខ្ញុំ3 4ថ្ងៃឯងអត់តន់លុបចេញពីចិត្តរបស់ខ្ញុំទេបងប្អូនស្រីម្នាក់គាត់ជាភ្ញៀវរបស់ខ្ញុំគាត់នៅឧត្តមគាត់ chat មកកំងកក់ខៀវអប់នឹងពីរឈុតហើយពេលបុគ្គលិកដឹកជូនមកយកអីវ៉ាន់ពីខ្ញុំនឹងខ្ញុំបានប្រាប់ហើយថាអីវ៉ាន់ក្នុងប្រអប់ទាំងពីរនឹងគឺម្ចាស់តែមួយទេលេខទូរស័ព្ទក៏តែមួយដែរហើយទីតាំងក៏តែមួយដែរចុះហេតុអីគាត់ដឹកទៅដល់មុខផ្ទះភ្ញៀវរបស់ខ្ញុំហើយគាត់បែរជាបកគោសាប៊ូឲ្យភ្ញៀវរបស់ខ្ញុំតែមួយឈុតតតែមួយឈុតទៀតគាត់បែរជាយកត្រឡប់មកវិញចឹងមានន័យថាអ្នកដែលមកយកវ៉ាន់ពីដៃខ្ញុំនឹងហើយនឹងអ្នកដែលដឹកជូននឹងគឺផ្សេងគ្នាដល់តែភ្ញៀវគាត់ chat មកសួរខ្ញុំផ្ទាល់ថាមិនហើយចាយមិនបានសាប៊ូដាក់ឲ្យខ្ញុំតែមួយឈុតអញ្ចឹងគាត់ថាកំងឲ្យបងស្រីគាត់មួយឈុតហើយខ្លួនគាត់មួយឈុតដែរពេលហ្នឹងប្អូនស្រីគាត់ក៏បានប្រាប់ទៅអ្នកដឹកនឹងដែរថាសម្រាប់សាប៊ូទាំងពីរកញ្ចប់ហ្នឹងគឺជារបស់គាត់តែម្នាក់ទេព្រោះអីទីតាំងក៏តែមួយលេខទូរស័ព្ទក៏តែមួយដែរតែអ្នកដឹកជូនហ្នឹងគឺអត់ព្រមឲ្យគាត់ទេគឺយកត្រឡប់មកកញ្ចប់មកវិញនិយាយទៅខ្ញុំសុំតភ្ញៀវឡើងញ័រមាត់ហ្មងណាបងប្អូនដល់តែស្អែកឡើងមកកញ្ចប់នឹងដល់តែល្ងាចយប់បានគាត់តាក់ទងទៅភ្ញៀវដល់ពេលភ្ញៀវចាំយូរពេកគាត់ក៏ឈប់យកសាប៊ូរបស់ខ្ញុំទៅបងប្អូនចាបងប្អូនមិនថាតែគាត់ជាអ្នកទិញជាភ្ញៀវរបស់ខ្ញុំទេឧទាហរណ៍ថាបើសិនជាខ្ញុំជាអ្នកទិញក៏ខ្ញុំខឹងដែរបងប្អូនហើយនេះបានហៅថាអ្នកដឹកស្តង់ដាមែនបងប្អូននិយាយទៅរឿងនេះខ្ញុំបានជួបច្រើនដងដែរហើយសម្រាប់ក្រុមហ៊ុនដឹកជូនណាបងប្អូ អូ ន វិញអញ្ចឹងណាការពីកំងហ្នឹងកំងពីរអ្នកគាត់ម្នាក់មួយឈុតអញ្ចឹងណាតែដល់ពេលឥឡូវគាត់សុំ cancel វិញព្រោះចាំអីវ៉ាន់រៀងយូរ។